ឯកឧត្តមម្ដងស្រីតូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនិងជាប្រធានក្រុមការងាររបស់រាជរដ្ឋាភិបាលចុះជួយមូលដ្ឋានឃុំបន្ទាយស្ទោងបានដឹកនាំសហការីនិងអាជ្ញាធរដែនដីចុះត្រួតពិនិត្យស្ថានភាពផលប៉ះពាល់ដែលបណ្ដាលមកពីគ្រោះធម្មជាតិទឹកជំនន់និងបានចុះសួរសុខទុក្ខប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារទឹកជំនន់ចំនួន2ភូមិស្ថិតនៅក្នុងឃុំបន្ទាយស្ទោងស្រុកស្ទោងខេត្តកំពង់ធំនាព្រឹកថ្ងៃទី16ខែតុលាឆ្នាំ2020ភ្លៀងធ្លាក់ជាបន្តបន្ទាប់ឥតឈប់ឈរបណ្ដាលឲ្យប្រជាពលរដ្ឋនៅក្នុងឃុំបន្ទាយស្ទោងរងគ្រោះដោយសារធម្មជាតិទឹកជំនន់ដូចជាស្រូវកំពុងតែចេញផ្ការងផលខូចខាតជាស្ដែងប្រជាពលរដ្ឋភូមិ3ចំនួន9គ្រួសារភូមិចន្លោះ4គ្រួសារដែលមានជីវភាពលំបាកខ្វះខាតកំពុងតែរងផលប៉ះពាល់ដោយសារទឹកជំនន់នឹងទទួលបានការដោះស្រាយជាបន្ទាន់ដោយសារពួកគាត់ពុំអាចចេញទៅប្រកបមុខរបរអ្វីបានឯកឧត្តមម្ដងស្នីតូសំសុនបានចុះទៅដល់មូលដ្ឋាននិងបានចូលរួមរំលែកទុក្ខសោកលំបាករបស់ប្រជាពលរដ្ឋក្នុងពេលដែលជួបបញ្ហាត្រូវការជំនួយជាបន្ទាន់និងបាននាំយកស្បៀងអាហារទឹកសុទ្ធឧបត្ថម្ភជូនប្រជាពលរដ្ឋដែលកំពុងតែត្រូវការចាំបាច់ក្នុងនោះបានពំនាំការប្រាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរាណីហ៊ុនសែនដែលជានិច្ចកាលសម្ដេចទាំងពីរតែងតែគិតគូរពីសុខទុក្ខជីវភាពបងប្អូនប្រជាពលរដ្ឋជាពិសេសបងប្អូនដែលកំពុងតែរងគ្រោះដោយសារទឹកជំនន់ទឹកភ្លៀងនេះពេលនេះសំដេចពាក្យស្លោកមួយពោលថាជួយគ្នាក្នុងគ្រាក្រស្គាល់ថ្នាក់ដឹកនាំល្អក្នុងគ្រាដែលមានទុក្ខលំបាកអំណោយទាំងនេះគឺជាអំណោយរបស់ឯកឧត្តមឧត្តមស្នេហ៍ឯកបណ្ឌិតហ៊ុនម៉ាណែតអគ្គមេវិជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេវិជាការកងទ័ពជើងគោកជូនបងប្អូនទាំង13គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីម៉ាម៉ាមួយកេះទឹកបរិសុទ្ធមួយកេះទឹកស្អ៊ីវទឹកត្រី2យួរផងដែរឯកឧត្តមឧត្តមស្នេហ៍តូសោមសុនក៏បានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវខិតខំថែរក្សាសុខភាពរក្សាអនាម័យក្នុងការហូបចុកជាពិសេសគឺពិសាទឹកស្អាតដាំទឹកពុះឲ្យបានត្រឹមត្រូវជៀសវាងមានបញ្ហារីករូសដែលបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋចំពោះបងប្អូនណាដែលមានកូនតូចៗត្រូវយកចិត្តទុកដាក់មើលថែជាប្រចាំកុំឲ្យដាច់ពីភ្នែកព្រោះអាចនាំឲ្យមានគ្រោះថ្នាក់លង់ទឹកដោយសារទឹកភ្លៀងនេះខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរាយការណ៍